មុខខ្ញុំណាទៅតែឆ្នាំហ្នឹងចាប់ផ្ដើមឃើញជ្រួញទៅឆ្នាំហ្នឹងឃើញប្លែកលឿនមែនតើគឺចាប់ផ្ដើមធ្លាក់សាច់ថ្ពាល់ឬក៏ឃើញចង្អូរនេះចាប់ផ្ដើមជ្រៅមកប៉ុន្តែខ្ញុំចង់ប្រាប់ទៅវិញថានោះគឺជាសញ្ញាដែលយើងចាប់ផ្ដើមឃើញបានន័យថាអាចខ្ទង់30ឬក៏35ឆ្នាំឡើងទៅគឺយើងចាប់ផ្ដើមឃើញអាហ្នឹងឯងប៉ុន្តែការពិតមែនតែនទៅដំណើរការនៃភាពចាស់របស់យើងមិនមែនចាប់ផ្ដើមទើបតែឆ្នាំមុនឬក៏មួយអាទិត្យមុនឬក៏មួយខែមុនឬក៏កន្លះឆ្នាំមុនទេគឺវាចាប់ផ្ដើមតាំងពីវ័យរបស់យើងនៅ20ទៅ25ឆ្នាំម្លេះចាប់ពីវ័យ25ឆ្នាំទៅខ្លួនរបស់យើងបាត់បង់សមត្ថភាពនៅក្នុងការផលិត collagen ឬក៏ elastin ឬក៏កោសិកាថ្មីហ្នឹង1%ជារៀងរាល់ឆ្នាំអញ្ចឹងអ្នកទាំងអស់គ្នាបូកទៅថាក្នុងរយៈពេល5ឆ្នាំទៅ10ឆ្នាំសមត្ថភាពនៅក្នុងការផលិត collagen និង elastin របស់យើងថយចុះប៉ុណ្ណាហើយនៅពេលដែលវាថយចុះដល់កម្រិតមួយសញ្ញានៃភាពចាស់ក៏ចាប់ផ្ដើមលេចរូបរាងចេញមកអញ្ចឹងតើគួរថែទាំស្បែករបស់យើងចាប់ពីពេលណាទៅគឺប្រកាសណាស់ចាប់តាំងពីពេលដែលខ្លួនយើងចាប់ផ្ដើមថយចុះនៅកម្រិតនៃការផលិត collagen និង elastin បាទអរគុណច្រើន។